មានខ្ញុំណាតែចាថ្ងៃនេះដែរគឺចេញជាមួយគ្លីបវីដេអូថ្មីទៀតហើយគឺថ្មីស្រឡាំងតែម្ដងតាក់ទងបញ្ហាស្បែកមុខទៀតហើយណាតែមុននឹងចូលជាមួយនឹងវិធីរូបមន្តនៅតាក់ទងជាមួយស្បែកមុខរបស់នាងខ្ញុំសូមផ្ដល់ជាដំណឹងជូនបងប្អូនបន្តិចដោយសារតែប្រម៉ូសិនរបស់នាងខ្ញុំជាមួយនឹងលេលៀបខ្លួនគឺចិត្តផុតហើយណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានបំណងចង់ជឿនៅក្នុងឈុតប្រម៉ូសិនធំជាងរយៈពិសេសនេះគឺគាត់ប្រញាប់រុះរាន់ណាស់ដោយសារតែនាងខ្ញុំមិនងាយនឹងធ្វើជាប្រម៉ូសិនទេអញ្ចឹងតរដូវការធំធំអានាងខ្ញុំបង្កើតជាប្រម៉ូសិនជូនបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាបងប្អូនណាដែលបានជឿហើយក៏នាងខ្ញុំសូមអរគុណទៅបងប្អូនដែលគាំទ្រជាមួយនាងខ្ញុំផងដែរហើយនឹងសម្រាប់បងប្អូនខ្លះគាត់អត់តបានជឿអញ្ចឹងសូមរុះរាន់ឲ្យលឿនលឿនឡើងព្រោះថាពេលដែលអ៊ំទូកបញ្ចប់គឺនាងខ្ញុំបញ្ចប់ដូចគ្នានៅធម្មថ្ងៃទី3បន្តមកទៀតថ្ងៃសៅរ៍អាទិត្យហើយថ្ងៃច័ន្ទក្រោយមួយទៀតច័ន្ទក្រោយមួយទៀតគឺនាងខ្ញុំសូមបញ្ចប់ជាមួយប្រម៉ូសិនធំជាងញាក់នឹងផងដែរណាអញ្ចឹងកុំភ្លេចណាប្រម៉ូសិនគឺមិនងាយមានទេសម្រាប់នាងខ្ញុំមានជួយឃ្លីបកុំភ្លេចរស់លាន់ឡើងជាមួយផលិតផលល្អល្អជាមួយនឹងលេលៀបខ្លួនដើម្បីជួយឲ្យសាច់សខ្ចីស្អាតខ្ចីញញនោះកុំភ្លេចជាមួយនឹងនាងខ្ញុំមានជួយឃ្លីបផងដែរណាជាមួយនឹងម៉ាកផលិតផលរបស់នាងខ្ញុំគឺមានឈ្មោះថា Princess Cute អូខេចាអញ្ចឹងកុំភ្លេចណាតាក់ទងជាមួយនាងខ្ញុំជាមួយនឹងលេខទូរស័ព្ទនៅខាងក្រោមនោះផងដែរ3000ឬក៏ inbox មកនាងខ្ញុំបានអូខេតើឥឡូវយើងងាកចូលមករូបមន្តរបស់យើងវិញម្ដងតាក់ទងនឹងបញ្ហាស្បែកមុខចាសម្រាប់វីដេអូនេះគឺនាងខ្ញុំបង្ហាញជូនបងប្អូនពីវិធីលាយម្សៅលាបមុខបំបាត់មុនបំបាត់ស្នាមហើយនឹងជួយឲ្យមុខរបស់យើងមានសភាពសភ្លឺរលោងណាសម្រាប់បងប្អូនខ្លះក៏មានបញ្ហាស្បែកមុខរបស់គាត់ដូចថាគាត់មានមុនខ្មៅមុនទូចហើយនឹងមុនកាមនៅលើផ្ទៃមុខរបស់គាត់ជាពិសេសនោះនៅលើច្រមុះនៅលើកន្លែងក្រោមចង្ការបស់យើងនោះមួយក៏នៅលើធ្វើសងខាងយើងអាគៀនគៀនច្រមុះហ្នឹងណាគឺឡើងជាមួយមុនសាច់មុនខ្មៅនិងមុនកាមខ្លាំងអញ្ចឹងសម្រាប់រូបមន្តនេះបងប្អូនអាចយកទៅធ្វើតាមនឹងខ្ញុំបានយកទៅលាយហើយនឹងមួយទៀតគឺជួយសម្រាប់ឲ្យស្បែកមុខរបស់យើងនឹងបងប្អូនខ្លះក៏មានស្បែកមុខខ្មៅស្អាតស្គាំហើយបន្សល់សាក់ស្នាមពីបញ្ហាក៏ឡើងមុនរួចក៏នៅមានស្នាមអត់បាត់អត់ងាយបាត់រាប់ខែរាប់ឆ្នាំគឺគាត់អាចលាយជាមួយរូបមន្តលាយជាមួយនឹងម្សៅលាបមុខដែលនេះខ្ញុំបង្ហាញនេះបានណាសំខាន់គឺរូបមន្តនេះគឺជួយឲ្យស្បែកមុខរបស់យើងសទន់រលោងតែម្ដងហើយនឹងបាត់មុនស្នាមទូចទូចណាមិនមែនមុនខ្ទូមុនធំគឺអត់ទេសម្រាប់អ្នកដែលមានបញ្ហាមុខមុនទូចទូចមុនកាមុនខ្សាច់មុនក្បាលខ្មៅផងដែរនេះខ្ញុំសូមបញ្ជាក់ឡើងហ្នឹងហើយសម្រាប់បងប្អូនខ្លះទៀតគាត់បានឃើញរាល់វីដេអូរបស់នេះខ្ញុំតាំងពីដំបូងរហូតដល់ឥឡូវនេះគឺការលាយម្សៅលាបមុខគឺមានច្រើនប្រភេទមិនថាតើស្បែកមុខឯងបងប្អូនដឹងហើយស្បែកមុខគឺមានច្រើនប្រភេទណាដូចថាមនុស្សម្នាក់ម្នាក់មានកោសិកាខុសខុសគ្នាអញ្ចឹងបងប្អូនខ្លះគាត់លាយជាមួយរូបមន្តនេះគាត់លាបត្រូវគាត់ចាប់បញ្ជាប់ចឹងទៅបើមិនទេគាត់លាយអត់ត្រូវគាត់ចាប់យករូបមន្តផ្សេងហើយសម្រាប់រូបមន្តថ្មីរបស់នាងខ្ញុំគឺបងប្អូនអាចសាកបានអត់មានប៉ះពាល់នៅលើមុខឬមួយក៏ថាអាញ់តែម្សៅលាបទៅស៊ីមុខខូចមុខខំមុខគឺអត់ទេបងប្អូនដោយសារតែយើងអត់ប្រើជាតិកាត់អញ្ចឹងស្បែកមុខខ្លះគាត់មានបញ្ហាពីនេះពីកម្ដៅរបស់គាត់ក៏តែនៅគាត់ប្រើជាមួយផលិតផលអីទៅគាត់ចោលទៅលើផលិតផលនោះថាប្រើអត់កើតប៉ុន្តែដោយសារតែស្បែកមុខរបស់គាត់អត់ទទួលជាមួយផលិតផលហ្នឹងហើយណាមួយទៀតគាត់អត់សូវដូចថា care ដូចរបៀបថា take care ថែរក្សាផ្ទៃមុខរបស់គាត់គាត់ចោលដូចថាគាត់ខ្ជិលហ៎ដល់ពេលខ្ជិលចឹងទៅធ្វើស្បែកមុខរបស់គាត់មិនថាស្បែកមុខស្បែកខ្លួនទេគឺស្អាតគឺនិយាយទៅវា down វាធ្លាក់ទៅតាមហ្នឹងហ្មងណាអញ្ចឹងតោះតបងប្អូន
ដូចថាយើងពឹងផ្អែកទៅលើផលិតផលផលិតសាមួយកលែផងហើយការថាថែរសារបស់យើងផងមិនមែនថាយើងពឹងផ្អែកទាំងស្រុងទៅលើអ្វីដែលយើងប្រើទេយើងត្រូវចេះថែរសាខ្លួនឯងផងដែរបានដំណើរការស្របទៅគ្នាពេលដែលយើងថែខ្លួនផងយើងប្រើជាមួយផលិតផលគឺវាស្អាតនៅលើដងខ្លួនយើងពេញទាំងខ្លួនទាំងកាយតែម្ដងណាហើយទៅជាស្អាតផងស្អាតហើយនាងខ្ញុំសូមបញ្ជាក់ថារាល់រូបមន្តរបស់នាងខ្ញុំគឺទាំងប្រុសទាំងស្រីទាំងភេទទី3គឺប្រើបានដូចគ្នាអត់មានប៉ះពាល់និយាយតើអត់មានប៉ះពាល់កោសិកាអីទេសំខាន់យើងប្រើជាមួយផលិតផលដូចនាងខ្ញុំបង្ហាញអញ្ចឹងនាងខ្ញុំបង្ហាញតនឹងផ្លែកប៉ុន្តែអ្វីដែលសម្រាប់រូបមន្តនាងខ្ញុំផ្ទាល់ខ្លួនក៏នាងខ្ញុំចង់និយាយថានាងខ្ញុំប្រើសិទ្ធិរបស់បាទចាំនិយាយថាអត់អួតទេតែផលិតផលនេះខ្ញុំប្រើមួយមួយបងប្អូនដឹងហើយគឺពិសេសហ្មងមិនថាតែប្រើគឺទទួលបានផលម្ដងតិចអត់មានលឿនភ្លាមលឿនអាលឿនភ្លាមហ្នឹងអាខូចក៏លឿនដែរចង់និយាយចឹងអញ្ចឹងគឺសុខចិត្តទីថាប្រើម្ដងតិចដល់តិចតាមស្រួលហើយតរងថ្ងៃក្រោយយើងយូរឆ្លើយក៏យើងនៅតែស្អាតដែរស្អាតតាមបែបធម្មជាតិគេហៅថាសាច់ចាំសាច់ស្អាតអីចឹងណាចាឥឡូវកុំឲ្យវែងឆ្ងាយបាយហូអូស្ទឹងឲ្យទៀតហើយតោះចូលជាមួយក្នុងរូបមន្តសៅរបស់យើងនាងខ្ញុំសូមបញ្ជាក់ថាបងប្អូនណាដែលគាត់ចាប់យកមួយណារូបមន្តដែលនាងខ្ញុំបង្ហាញជាប់គឺចាប់ឲ្យជាប់ទៅប្រើឲ្យជាប់ប៉ុន្តែបើសិនជាប្រើទៅអត់ត្រូវគឺគាត់អាចប្រើជាមួយរូបមន្តផ្សេងៗទៀតដោយដែលនាងខ្ញុំរៀបរាប់នៅលើចំណងជើងអញ្ចឹងណាអញ្ចឹងសម្រាប់រូបមន្តថ្មីនេះគឺតាក់ទងជាមួយនឹងបញ្ហាស្បែកមុខខ្មៅស្រអាប់មុនស្នាមឡើងមុនធំមុនធំធំគឺអត់ត្រូវទេត្រូវជាមួយមុនទូចទូចមុនកាមុនក្បាលខ្មៅមុនខ្សាច់អញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាហ្នឹងគឺគាត់អាចលាយតាមនាងខ្ញុំបានណាចាសន្យាហើយយូរហើយទៅតែបង្ហាញទេឥឡូវនាងខ្ញុំសូមយកចានកូនចានមួយហើយទី1អ្វីដែលនាងខ្ញុំប្រានាងខ្ញុំនឹងបង្ហាញជូនបងប្អូនមើលឲ្យឃើញទាំងអស់គ្នាណាចាទី1នេះគឺនាងខ្ញុំប្រាជាមួយនឹងម្សៅជាមួយនឹងអេកម៉ាឡាសាគ្រីមមីវ៉ាន់មីវ៉ាន់ហ្នឹងគឺបងប្អូនធ្លាប់ឃើញហើយម្សៅហ្នឹងឬមួយក៏បងប្អូនខ្លះក៏អត់ឃើញទេតាមទឹកខែតអសិសកោទេចាមីវ៉ាន់ណាអូខេមីវ៉ាន់យើងដកមីវ៉ាន់មកនេះមានអញ្ចឹងហ៎និយាយទៅគុណភាពវាសតល្អល្អទាំងអស់អានេះបោះថៃសតណាអ្នកខ្លះគាត់ប្រើទៅគាត់អាចទិញតាមទីផ្សារខ្លះគឺអាចជាមួយនឹងខ្លះគាត់កូពីកូអីអញ្ចឹងទៅយើងបាក់ចៃដែរតែសម្រាប់នាងខ្ញុំជ្រើសរើសមកសតរបស់សុបសុបល្អល្អតែម្ដងចាគឺគ្រីមនេះបាត់មុនណាបាត់មុនអញ្ចឹងយើងយកមីវ៉ាន់នឹងមកយើងឆ្កឹះមកណាឆ្កឹះវាបដាបដាសិនទៅហើយមើលកំខាណាបងប្អូននាងខ្ញុំប្រាំតិចគឺកំខាតាខាគឺពិបាកយល់ហើយចានេះម្សៅយើងកាវឲ្យអស់មកខ្លាំងគឺល្អសម្រាប់ស្បែកមុខមែនតើបងប្អូននិយាយទៅដូចនេះខ្ញុំបានបង្ហាញចឹងអ្វីដែលនាងខ្ញុំធ្វើបទពិសោធន៍ឲ្យច្បាស់សិនមកនាងខ្ញុំបញ្ជាក់ជូនបងប្អូនមិនមែនចេះយើងធ្វើលំលំហើយឲ្យតែមានវីដេអូឲ្យចេញមកបងប្អូនឃើញគឺអត់ទេទទួលបានផលពិតៗហើយមកនាងខ្ញុំចេញជាវីដេអូឃ្លីបជូនបងប្អូនណាចាអូខេបន្តមកទៀតគឺចេញជាមួយនឹងម្សៅគ្រីមទៀតហើយធ្វើឲ្យស្បែកមុខរបស់យើងសស្អាតហើយយើងជាស្រីស្អាតភ្លាមភ្លាមមួយរំពេច enjoy why and you tea ណាចាចា enjoy ហ្នឹងគឺបងប្អូនឃើញហើយចេញយូរហើយម្សៅហ្នឹងអញ្ចឹងយើងនៅតែគ្រប់គ្រងជាមួយ enjoy អញ្ចឹងយើងយកមកមិចចូលគ្នាមួយម្សៅបច្ចុប្បន្នអីចឹងមកវាធ្វើឲ្យស្បែកមុខរបស់យើងស្អាតកាន់តែស្អាតពីមួយថ្ងៃមានមួយថ្ងៃហើយមួយទៀតសម្រាប់បងប្អូនខ្លះគាត់ចង់រកស៊ីក៏គាត់អាចលាយតាមនាងខ្ញុំបានអញ្ចឹងដែរលាយទៅបើសិនជាប្រើទៅគឺយើងអាចលក់ដាច់អញ្ចឹងទៅបានដូចថាបានថវិកាចូលមកដូចថារកស៊ីតាមអនឡាញអីចឹងណា
ហើយជឿថានិយាយទៅជឿជាក់ថាបងប្អូនប្រកបជារកស៊ីបានហើយតាមនឹងខ្ញុំបង្ហាញរូបមន្តនេះខ្ញុំមួយមួយតាំងពីដើមរហូតហ៎និយាយទៅបងប្អូនខ្លះគាត់តែតែខលមកដែរឬមួយក៏សួងបងអានឹងធ្វើម៉េចនឹងខ្ញុំក៏ចែកចាយប្រាប់តាមនឹងដែរដើម្បីថាចំណេញបានទាំងអស់គ្នានិយាយទៅទាំងបងក៏ចំណេញដែរមែនចំណេញអីចំណេញបានហ្វេនច្រើនច្រើនទៅប៉ុណ្្នឹងឯងអត់មានចំណេញថាវិការអីទេបង្ហាញទៅបងប្អូនអ្នក idol បងអីចឹងណាហ្វេនរបស់បងចឹងទៅហើយណៃបានទទួលបានលុយនិយាយទៅបានដូចថាដោះស្រាយជីវភាពរាល់ថ្ងៃបានដែរមិនថាយើងក្មេងៗក៏យើងចេះរកលុយបានដែរមែនទេអូខេតោះឥឡូវយើងចាញ់ហើយនេះសាច់សាយ enjoy ណាចា enjoy ណាគឺជួយឲ្យស្បែកមុខរបស់យើងសហើយនឹងស្អាតផងដែរវាអត់បាក់មុនទេតែវាជួយយើងសអញ្ចឹងយើងយកលាយជាមួយនឹងមីវ៉ាន់ដែលជួយបាក់មុនណាចាយើងឆ្កឹះវាមកអានេះបងឆ្កឹះតិចតិចទេបងអត់ឆ្កឹះមកអស់អស់ហើយកុំឲ្យថាយូរកាត់នាទីវាយូរសម្រាប់បងប្អូនគាត់មើលខ្លាចធុញទៀតណាឥឡូវបង្ហាញជូនឲ្យមើលនឹងខ្លាចធុញទៀតខ្លាចនិយាយថាវែងមិនបេះបងអូខ្ជិលកាប់ពត់កុំខ្ជិលណាចាំស្អាតត្រូវតែមើលត្រូវតែតាមដានហ្មងនិយាយខ្លួនឯងមិនស្អកកោយតោះហើយមួយទៀតជាមួយនឹងផលិតផលថ្មីដែលបងប្អូនធ្លាប់ឃើញទេផលិតផលនេះគឺនាងខ្ញុំបង្ហាញជូនបងប្អូនណានេះcucumber cream cucumber cream នេះបានន័យថាcream តសក់ cream តសក់នេះគឺវាជួយស្បែកមុខរបស់យើងត្រជាក់អញ្ចឹងទៅពេលដែលស្បែកមុខរបស់យើងត្រជាក់អញ្ចឹងទៅវាអត់ឡើងមុនខ្សាច់មុនកាមនោះទេហើយសំខាន់នោះទៀតគឺជួយសស្បែកមុខរបស់យើងផងដែរណាព្រោះដូចបងប្អូនដឹងអញ្ចឹងតសក់សុបិនតែយើងចិតយកតសក់ស្រស់យកមកបិទលើមុខយើងក៏សដែរអញ្ចឹងយើងយក cream តសក់ហ្នឹងមក cucumber cream ហ្នឹងយកមកលាយជាមួយគ្នាចាចាយបងប្អូនមែនតើចានេះណាគឺជាក្រីមសក់ណាកុំភ្លេចណាកុំភ្លេចភ្នែកតែភ្លេចភ្នែកមើលអត់តន់ទេទៅមើលអត់តន់ខឹងទៀតហើយខឹងបងទៀតឡើងហើយចាក្រីមសក់គឺមានពណ៌បៃតងអញ្ចឹងយើងយកមកយើងកោសមកឈាមណាក្រីមសក់ហ្នឹងគឺល្អចំពោះស្បែកមុខណាគឺវាជួយស្បែកមុខយើងត្រជាក់តែត្រជាក់ទៅគឺអត់ឡើងមុនឡើងជាប់អាចរួយក៏អត់មានឡើងដែរចាអញ្ចឹងយើងលាយចូលគ្នាហើយបាន3មុខហើយណាហើយបន្តមកទៀតគឺយើងលាយជាមួយនឹងទីដែរនេះគេហៅថា herbal lightening cream herbal ហ្នឹងគឺបងប្អូនដឹងហើយល្មៀតណាម្សៅល្មៀតគឺបងប្អូនធ្លាប់ឃើញហើយនឹងខ្ញុំម្សៅប្រើចាអញ្ចឹងម្សៅល្មៀតហ្នឹងជួយបាត់ស្នាមយើងយកម្សៅល្មៀតហ្នឹងមកយកមកលាយជាមួយនឹងរូបមន្តបំបាត់ស្នាមបំបាត់មុនធ្វើឲ្យស្បែកមុខសទាំងអស់គ្នាណាចាអូខេអញ្ចឹងយើងលាយចូលមកឆ្កឹះ cream ហ្នឹងមកណាហើយចំណាត់ផលលើហើយមានអីទៀតអូខេបន្តមកទៀតគឺយើងត្រូវការប្រើជាមួយនឹងតិចកម្មណាតិចកម្មណាបងប្អូនឃើញហើយតិចកម្មហ្នឹងបងប្អូនហកឃើញហើយទាំងប្រុសទាំងស្រីប្រើនិយាយទៅពេញនិយមមែនតើសូម្បីតែលាបនៅលើផ្ទៃមុខផ្ទាល់ក៏បានដែរបងប្អូនខ្លះក៏ចង់បានប្រើបងក៏ចង់បានដោះរោមច្រើនហ្នឹងចង់និយាយរឿងរោមចែកខ្លះចង់បានដោះរោមច្រើនណាគាត់ប្រើជាមួយនឹងជាកម្មហ្នឹងអញ្ចឹងទៅប៉ុន្តែអ្នកខ្លះទៀតក៏អត់ស្រឡាញ់រោមគាត់កោអញ្ចឹងទៅមិនថានៅកន្លែងណាផ្សេងឯងដល់ឥឡូវយើងនិយាយលេងសើចទេណាចូលវីដេអូរបស់យើងវិញចាជាកម្មហ្នឹងគឺជួយមិនមែនថាជួយឲ្យដោះរោមច្រើនទេសំខាន់គឺជួយឲ្យស្បែកមុខរបស់យើងហ្នឹងដូចថាការពារជាមួយនឹងចង់និយាយថាមុខរបស់យើងមានកោសិកាច្រើនអញ្ចឹងយើងអាចការពារជាមួយនឹងនេះតិចកម្មនេះបានណាគឺការពារជាមួយនឹងដូចថា
យើងប្រើប្រាស់ទៅពេលដែលយើងលាបនៅលើមុខទៅវាជួយបដិកោសិកាយើងដូចបងប្អូនដឹងហើយលាបទៅវាធ្វើឲ្យដុះរោមអញ្ចឹងបើសិនជាពេលខ្លះយើងកុំប្រើច្រើនទេប្រើពាក់កណ្ដាលទៅវាជួយបដិកោសិកាថ្មីថ្មីនៅលើមុខយើងជារៀងរាល់ថ្ងៃសំខាន់គឺបន្តស្បែកមុខរបស់យើងណាអញ្ចឹងបងប្អូនខ្លះកុំយល់ច្រឡំថាប្រើទៅខ្លាចដុះរោមច្រើនគឺអត់ទេអញ្ចឹងដោយសារតែបងប្អូនខ្លះគាត់សម្បូររោមស្រាប់ពេលគាត់ប្រើទៅដុះកាន់តែច្រើនទៀតគាត់ថាមកវិជ្ជកម្មអញ្ចឹងមែនទេណាពីមានថាបញ្ញាខុសគ្នាជាកម្មចឹងយើងច្បាស់យកមកណាយើងយកពាក់កណ្ដាលមកបានហើយយើងក៏ដាក់ច្រើនពេកដាក់ច្រើនពេកខ្លាចដល់រោមច្រើននឹងបន្ទោសទៀតគេតែចាំខុសរហូតអូខេឥឡូវជាកម្មយើងដាក់ពាក់កណ្ដាលណាអូខេបន្តមកទៀតគឺយើងប្រើជាមួយនឹងនេះដែរគឺវីតាមីន E ទឹកដោះគោរបស់យើងណាគឺមានពណ៌លឿងយេឡូយេឡូហ្នឹងគឺបងប្អូនយកពីគ្រាប់មកវីតាមីន E នឹងគឺយកពីក្រមដាក់ទឹកដោះគោទៅដើម្បីឲ្យសាច់មុខរបស់យើងមានសភាពទន់ម៉ត់រលោងតាមម្ដងណាចា៎នេះយើងច្បាស់ចូលហើយអូខេបន្តមកទៀតគឺយើងប្រើជាមួយនឹងវីតាមីន E Aloe Vera ចា៎គឺមានពណ៌បៃតងណាបងប្អូនសូមឲ្យមើលមើលកំដាក់ភ្នែកណាសម្រាប់បងប្អូនខ្លះក៏មានបញ្ហាខ្លាញ់នៅលើមុខគាត់អាចប្រើតាពាក់កណ្ដាលក៏បានដែរកុំប្រើច្រើនខ្លាញ់ឡើងកាន់ខ្លាញ់នៅលើមុខកាន់តែច្រើនតែបើសិនជាយើងប្រើតាមកគ្រាប់ទៅដើម្បីជួយស្បែកមុខរបស់យើងមានជាតិវីតាមីន E ច្រើនជួយបំប៉នស្បែកបំប៉ននៅលើមុខកោសិកាយើងនោះជួយឲ្យវាថាមិនចិតមិនឆាប់ចង់និយាយថាមិនរួមរុនញើសរបស់យើងនៅលើផ្ទៃមុខដែរនៅក្រោមភ្នែកនៅឡើយគៀនផ្ពាល់ធម្មតាគឺមានរុនញើសធំធំអញ្ចឹងជួយបំបាត់រុនញើសរបស់យើងជួយមុខរបស់យើងនោះទន់ឡើងវិញណាចាអញ្ចឹងយើងដាក់មកគ្រាប់មកយើងច្បាច់ចូលទៅអូខេអញ្ចឹងកុំភ្លេចណាបងប្អូនមិត្តបរោះនារីស្រីស្រីទាំងឡាយចង់ស្អាតធ្វើតាមបានឬមួយក៏នេះបានចង់និយាយថាគាត់ទៅមើលទៅក៏បានដែរគិតថាពេលណាដែលយើងមានថវិកាគ្រប់គ្រាន់យើងចង់ធ្វើចង់សាក់គឺអាចធ្វើបានណាចាអូខេនេះណានេះរូបមន្តណាគឺបងប្អូនឃើញហើយអញ្ចឹងសម្រាប់រូបមន្តជួយបំបាត់មុនបាត់ស្នាមមុនខ្សាច់មុនកាមុនទូចធ្វើឲ្យស្បែកមុខរបស់យើងសខ្ចីនោះគឺមានតែប៉ុណ្្នឹងឯងសម្រាប់អ្នកដែលមានមុខមុនទូចទូចមិនមែនមុនធំទេឃ្លីបវីដេអូក្រោយគឺនាងខ្ញុំនឹងចេញជាមួយនឹងបញ្ហាមុនធំធំមុនខ្ទុះមុនដបោកខ្លាំងហ្នឹងគឺនាងខ្ញុំចេញបង្ហាញថែមទៀតឥឡូវសូមចេញបង្ហាញមុនទូចទូចសិនណាចាអញ្ចឹងដូចរៀបក្របអញ្ចឹងអត្ថប្រយោជន៍គឺមានប៉ុណ្្នឹងហើយឥឡូវបន្តទៅទៀតគឺបងប្អូនលេងហើយអញ្ចឹងបងប្អូនកោឲ្យសប់ទៅណាចាកោឲ្យសក់មកនេះកោឲ្យសក់ចឹងមកណាបើសិននេះស្អិតទៅសភាគឺកាយតិចមកគាត់នៅថាវាប្រឡាក់ដៃតិចតួចហើយយើងកាយើងកោវាឲ្យសក់ចូលគ្នាជាមួយវីតាមីន E ហើយនឹងសំខាន់នោះគឺគ្រីមម្សៅរបស់យើងអានេះមិនមែនថាហៅម្សៅសុទ្ធទេព្រោះដោយសារវាមានលាយជាគ្រីមអញ្ចឹងយើងអាចនិយាយបានតែថាម្សៅសុទ្ធឬមួយគ្រីមសុទ្ធទេអានេះបានន័យថាជាគ្រីមម្សៅទេយើងនិយាយពីមុខចូលគ្នាទៅហើយសំខាន់មួយទៀតគឺសូមបញ្ជាក់បងប្អូនថាអញ្ចឹងរាល់បងប្អូនណាដែលគាត់ប្រើជាម្សៅគឺគុំថាឲ្យទៅប្រើម្សៅគឺអត់ល្អស្បែកមុខអត់មានទេបងប្អូននាងខ្ញុំរាល់ថ្ងៃលក់ម្សៅទឹករបស់នាងខ្ញុំដែលត្រូវជាមួយ100មុខហ្នឹងណាគឺបងប្អូនគាត់លាបត្រូវមែនត្រូវខ្លាំងច្រើនហ្មងណាគាត់ប្រើអស់គាត់និយាយទៅគាត់ប្រើម្ដងលីទី1គាត់ជឿម្ដងមកខ្លំពីខ្លំចឹងទៅថ្ងៃក្រោយគាត់ប្រើត្រូវដល់ពេលគាត់ប្រើត្រូវគាត់ជឿម្ដង5ខ្លំ10ខ្លំចឹងណាដោយសារតែគាត់ប្រើត្រូវចឹងកុំចោលទៅលើនេះថាឲ្យតែម្សៅអត់ល្អគឺមិនមែនទេដោយសារតែបងប្អូនខ្លះគាត់មានម្សៅតែគាត់លាបអត់ត្រូវហើយមិនដឹងការធ្វើរបស់គាត់ធ្វើចេះធ្វើមិនចំលាបអត់ត្រូវចឹងអត់កៅទេពោះផលិតផលនាងខ្ញុំគឺនាងខ្ញុំធ្វើខ្លួនឯងមិនថាតែលេលាបខ្លួនស្ក្រាប់បលេទឹកឃ្មុំសតឬមួយក៏ម្សៅទឹកនាងខ្ញុំគឺនាងខ្ញុំធ្វើខ្លួនឯងទាំងអស់ចា៎
ចេះហ៎គ្រូហ្មងគេហៅថាគ្រូហើយតាគ្រូហើយគឺចង់និយាយថាតាគ្រូហើយបាត់ទេវាក៏សរសើរយកឈ្នះបានទេអូខេតោះឥឡូវនេះណានេះគឺម្សៅនាងខ្ញុំកូនណានេះបងប្អូនឃើញទេឃើញម្សៅក្រៀមរបស់យើងគឺល្អមែនតើណោះឡើងពណ៌ឡើងពណ៌បៃតងហ្មងណានេះបងប្អូនមើលមើលនេះស្អាតទេសូម្បីតែសោភ័ណភាពក៏ស្អាតដែរមានអារម្មណ៍ថាចង់លាបនៅលើមុខឥឡូវនាងខ្ញុំលាបនៅលើដៃឲ្យបងប្អូនឃើញមើលលាបភ្លាមមើលជ្រាបចូលស្បែកមុខខ្លាំងយ៉ាងម៉េចណាចាអញ្ចឹងបងប្អូនណាដែលគាត់មានបញ្ហានៅលើមុខគាត់លាបមកសំខាន់ពេលដែលគាត់មុនពេលប្រើឥឡូវនេះខ្ញុំប្រាប់សិនមុនពេលប្រើបងប្អូនលុបលាងមុខឲ្យស្អាតនោះមើលកុំទឹករួចរាល់ដោះហ្វូមនោះអីឲ្យស្អាតទាំងមកដាក់មុខលើមសិនចាក់លើទាំងហាវតិចមកអ្នកនៅតាមខេត្តអញ្ចឹងដាក់លើឲ្យស្ងួតមានអារម្មណ៍ថាមុខរបស់យើងស្ងួតហើយយើងយកម្សៅនឹងមកនេះយកមកប៉ាតមកណានេះយើងយកមកលាបអញ្ចឹងមកញីញីបើសិនទីកន្លែងណាមានមុនច្រើននោះមួយក៏ចង់ឲ្យមុខរបស់យើងសខ្លាំងយើងញីឃើញទេម្សៅសំបីតែគ្រីមល្អសំបីតែញីគ្រីមជ្រាបចូលស្បែកភ្លាមអញ្ចឹងដូចលេអញ្ចឹងបងប្អូនឃើញហីអត់មានបតិបតាណាឃើញអត់លាបឲ្យស្អាតចូលសាច់យើងស្អាតណាឃើញទេយើងតែសំខាន់គឺការញីមិនមែនបងប្អូនគេខាងបាទប៉ុណ្ណឹងហើយគឺរួចគឺអត់ទេសំខាន់គឺយើងនេះញីថែថែអញ្ចឹងមកឲ្យវាជ្រាបចូលស្បែកមុខហើយយើងដាក់មុខនៅសិនជាក់តិចតើនៅសិនជាក់ហ្នឹងព្រោះនាងខ្ញុំរងឯងគឺនាងខ្ញុំប្រើអញ្ចឹងនាងខ្ញុំលាបលេរបស់នាងខ្ញុំហើយលាបម្សៅនាងខ្ញុំនឹងហើយម្សៅទឹកហ្នឹងលាបព្រាមនាងខ្ញុំដាក់នឹងអង្គុយនៅមុខមុខសិនជាក់សិនឲ្យត្រជាក់ស្បែកមុខហើយ2-3 នាទីចាំយើងងើបទៅគេងទៅអីទៅដើម្បីឲ្យវាចូលទៅក្នុងស្បែកមុខរបស់យើងព្រាមព្រាមពេលដែលយើងកំពុងប្រើហ្នឹងចា៎អូខេនេះបងប្អូនឃើញទេណាលាបហ៎ហើយខ្លាំងក្អោបមែនតើចាអញ្ចឹងបងប្អូនអាចធ្វើតាមនាងខ្ញុំបានហើយមួយទៀតសំខាន់ម្សៅនឹងគឺយើងប្រើតែពេលយប់ទេយើងអត់ប្រើពេលថ្ងៃពេលព្រឹកទេណាព្រោះថាអត់មានការពីកម្ដៅថ្ងៃទេម្សៅនឹងប្រើបានតែពេលយប់ទេបងប្អូនណាដែលគាត់ចង់ប្រើគឺគាត់លាយគាត់ប្រើពេលយប់ព្រោះពេលយប់គឺមានអត្ថប្រយោជន៍ខ្លាំងមែនតើព្រោះអ្វីក៏ដោយតែពេលយើងគេងទៅគឺក្នុងខ្លួនយើងចង់និយាយថាវាបណ្ដុះចេញមកហ្មងធ្វើការដូចយើងទៅធ្វើការរោស៊ីអញ្ចឹងគុកក្រាក់ពេញខ្លួនហើយសរសៃឈាមអញ្ចឹងមិនមែនទេថាយើងយប់ឡើងយើងត្រូវការគេងបាត់ភ្នែកទេគឺត្រូវតែល្អខ្លាំងបំផុតគឺនៅពេលយប់តែម្ដងណាចំពោះយើងប្រើឡេឬមួយក៏ម្សៅក៏ដោយអូខេតោះឥឡូវម្សៅគឺនិយាយទៅវីដេអូឃ្លីបមួយមានប៉ុណ្ណឹងឯណាសម្រាប់អ្នកមានបញ្ហាមុខមុនទូចមុនសាច់មុនមុនកាមមុនក្បាលខ្មៅហើយមុខដែលគាត់មានមុខស្អាតមុនមុខនៅលើមុខនោះគឺខ្មៅហើយអង្កត់ឆឹងអញ្ចឹងណាចង់ឲ្យមុខសឡើងវិញគឺគាត់អាចប្រើជាមួយរូបមន្តដូចនេះខ្ញុំប្រើបង្ហាញបានណានេះឥឡូវនេះខ្ញុំសូមបង្ហាញមកនេះមាន Mi One Enjoy Face Cream មួយ Clear អានេះគាត់ទៅសក់អានេះល្មៀតហើយនឹងជាជាកម្មហើយនឹងវីតាមីន E ទឹកដោះគោចាហើយនឹងវីតាមីន E aloe vera គឺប្រមាណមុខហ្នឹង2 4 5 6 7 7មុខហ្នឹងយើងខ្លាយទៅជារូបមន្តព្រលឺមុខរបស់យើងស្អាតជាស្អីស្អាតផងស្អាតឡើងវិញណាអូខេតោះមានប៉ុណ្ណឹងឯងសម្រាប់បងប្អូននិយាយទៅហត់ហើយចឹងបង្ហាញប៉ុណ្ណឹងឯណាបងប្អូនណាតើគាត់ចង់និយាយថាចង់ធ្វើចង់ស្រឡាញ់ចង់ឲ្យបានមុខសស្អាតឡើងវិញគឺគាត់អាចធ្វើតាមនាងខ្ញុំបានណាក្នុងមួយអាទិត្យហ្នឹងមិនបាច់មួយអាទិត្យពីរបីដងគឺអត់ទេអាចលាបបានជារៀងរាល់ថ្ងៃបានពេលដែលក្នុងសំខាន់គឺលាបតែពេលយប់ណាបងប្អូនអាចប្រោះនារីអាចប្រើបានអូខេតោះមានតែប៉ុណ្្នឹងអានកុំភ្លេចជួយ like subscribe and share channel YouTube ជាពិសេសវីដេអូមួយនេះគឺ share ឲ្យបានច្រើនមែនតើសំណូមពរជួយ share ច្រើនមកហើយអរគុណច្រើនណាដែលបងប្អូនជួយគ្រប់គ្រងនាងខ្ញុំស្រឡាញ់នាងខ្ញុំជា Visual Clip ផងដែរហើយមួយទៀតចង់ក្រោយកុំភ្លេចនាងខ្ញុំសូមប្រណាំទៅបងប្អូនណាឈុត promotion ធំជាងយករបស់នាងខ្ញុំកុំភ្លេចជាវរស់រាន
ឲ្យលឿនឡើងព្រោះឥឡូវចិត្តអស់ក្នុងស្តុកទៀតហើយចិត្តអស់ស្តុកគឺតតែចាំពេលដែលនាងខ្ញុំកំងអាវ៉ាន់ថ្មីម្ដងហើយណាហើយអាវ៉ាន់ថ្មីម្ដងនឹងបង្ហាញជូនបងប្អូនឆាប់ៗនៅជាមួយคลิปវីដេអូថ្មីផងដែរអូខេអរគុណបងប្អូនច្រើនៗណាស្រឡាញ់បងប្អូនទាំងអស់គ្នាបាយបាយ